ត្រឹម48ម៉ោងគ្រោះរំជួយដីនៅក្នុងប្រទេសហៃទីសម្លាប់មនុស្សរាប់រយនាក់និងធ្វើឲ្យមនុស្សរាប់ពាន់នាក់រងរបួសគ្រោះរំជួយដីកម្រិត 7.2 រិចទ័រនៅក្នុងប្រទេសហៃទីកាលពីថ្ងៃសៅរ៍ទី14ខែសីហាបានសម្លាប់មនុស្សដល់ទៅ724នាក់និងធ្វើឲ្យមនុស្សជាង 2,800 នាក់ផ្សេងទៀតរងរបួសខណៈមនុស្សជាច្រើននាក់ទៀតកំពុងតែបាត់ខ្លួននេះបើតាមប្រភពព័ត៌មានស៊ីនហួរនៅព្រឹកថ្ងៃច័ន្ទទី16ខែសីហា2021បាតុភូតរំជួយដីបានកើនឡើងនៅតំបន់ភាគនិរតីប្រទេសហៃទីដោយចំណុចរំញួររបស់វាស្ថិតនៅចម្ងាយប្រហែល3គីឡូម៉ែត្រពីទីក្រុងវេទីត្រូដឺនីប៉េសនៅជម្រៅ10គីឡូម៉ែត្រក្រោមផ្ទៃដីផ្ទាល់តែម្ដងដែលអាចបង្កឲ្យមានការបំផ្លិចបំផ្លាញកម្រិតធ្ងន់នេះបើតាមទីភ្នាក់ងារតាមដានគ្រោះរំជួយដី USGS របស់សហរដ្ឋអាមេរិកដោយឡែកបតមញ្ញាធោប្រទេសហៃទីក្នុងចំណោមមនុស្សស្លាប់ខាងលើនេះ500នាក់ស្ថិតនៅក្នុងតំបន់ស៊ូត100នាក់ស្ថិតនៅក្នុងតំបន់ Green Anse 122នាក់ស្ថិតនៅក្នុងតំបន់ Nif និង2នាក់ទៀតនៅតំបន់ Dovers រហូតមកដល់ពេលនេះប្រតិបត្តិការជួយសង្គ្រោះនៅតែបន្តព្រោះអញ្ញាធោជឿជាក់ថាមនុស្សជាច្រើននាក់ទៀតកំពុងតែបាត់ខ្លួនដោយឡែកសម្រាប់ទំហំនៃការខូចខាតវិញនោះគឺមិនទាន់មានការបញ្ជាក់នោះឡើយហៃទីអាចចាត់ទុកថាជាប្រទេសដែលដីកោះមួយស្ថិតនៅក្នុងដីសមុទ្រការីបៀនដែលតែងតែរងគ្រោះធម្មជាតិអាក្រក់ៗដូចជារំជួយដីនិងព្យុះកំណាច់ផងដែរ។